ភាពពេលនេះគាត់អូយនេះគេធ្វើហេថាគេលួចទឹកពោចឹងលួចគាត់អី6នាក់គេលួចទឹកពោចឹងនេះអូនហេចឹង1បានណាស់ខ្លួនឯងបានអត់បាត់ទេអត់បាត់ទេអត់បាត់ទេណាស់បើតែយូរតែគាត់មានហើយចុះយកចុះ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 មិនឡានទៅឲ្យវរៈ532ឡើយឲ្យវរៈ532ដាក់វិន័យឡើយសឹងឡាឈួលចងងប់ហើយចាំទៀតមកចា